មុខអ្នកចាញ់នៅសោយស្រស់ទៀតណា ស្រស់ សួស្តីបងអូនប្រូ សួ អឺ រ ជំរាបសួរបងប្អូនយើងចឹងឆ្លាតបងឃើញកិច្ចសភាវាយហើយអូនឯងដូចការនិយាយស្ដីឥឡូវល្អណាស់ បាទ ថ្នាក់ទីម៉ានហ្នឹងញ៉ា នឹងទី7ទី អេថ្ងៃមុនសភាថ្នាក់ទី1ហើយ 8ឥឡូវឡើងមកឡើង ឡើងម្ដងម៉ានកម្ម យើងឡើងអស់ច្រើនមួយយើងនៃទី1ហ្នឹងយើងនៅរៀនឲ្យតាសំសំសិននេះ អូខេអសិង្ហៈមើលសិង្ហៈមើលអឺសិង្ហៈហ៎នៅស្គាល់គ្នាដែរណៃដែរ ស្គាល់តែវា ឡើងគីឡូត្រូវគ្នាវាយបានទេ វាយបាន អេ មាន តា ចេតនាច្រើន អូមានដូចអូឥឡូវឥឡូវឥឡូវគេល្អគេការនិយាយស្ដីគេល្អអឺបងសួរតាក់តងទៅនឹងការតវៃនៅថៃមិនដែរបញ្ញាអូនមើលទៅមិនដែរកន្លែងសង្វៀនគេអីការចូលទស្សនាអីការរៀបចំមកគេអីមិនដែរ រួមគេល្អហងកន្លែងគេវាយល្អគេវាយតាមវត្តទេតែគេរឿងល្អគេលក់សម្បត្តិចឹង អូលក់សម្បត្តិទៀត គេលក់អងលក់ អូ សម្បត្តិដូចជាបានដូចជា100បាត មានអ្នកចូលច្រើនទេ ច្រើនមកច្រើន អូខេចុះថ្ងៃមុនយើងទៅ3នាក់ឈ្នះ1ចាញ់2ណោះបញ្ញា បាទ បើគឺអនឯងវាយល្អទេតាវាយល្អវាយល្អប៉ុណ្ណឹងទទួលយកបានប៉ុន្តែដឹងចំណុចអ្វីដែលយើងចាញ់ យើងចាញ់ចាប់គេ ចាញ់ចាប់ណាជំហររបស់គេអីមិនដែរ ហោគេរឹងរឹង បាទ បាទ ចុយឮថាប្រកួតចប់ខាងគេចង់លេងទៅភ្លៀងអីដាក់អីណាបន្ថែមពីលើមិនមានមានមែន មានមកគេចង់ឲ្យខ្ញុំទៅដណ្ដើមខ្សែ អូបន្លែក្រោយ បាទ ជាមួយប្រាគេ គូដៃគូចាស់ តែគូចាស់ហ្នឹងហ្មង បាទ ជុំមិនចឹងដោយសារយើងយើងតវ៉ាមិនអស់ចិត្តឬក៏គេចង់ឲ្យយើងជួបម្ដងទៀតដោយសារតែគូយើងមានភាពតាក់ទាញ យើងអត់អស់ចិត្តហើយណាមួយយើងត្រូវវាយសងសឹកទៀតថ្ងៃចូលឆ្នាំ អូចុះបូរិនអីមានឈ្មោះហើយមានអីប្រកួតទេ បុរិនមានមកវាយមួយដៃគូខ្ញុំ អ่ะ ទៅថ្ងៃ22 អញ្ចឹងបានន័យថាដៃគូខ្លួនឯងត្រូវជួបខ្លួនឯងហើយជួបបរិនទៀត ជួបបុរិនថ្ងៃទី22 22ខែម៉ានខែនេះ ហ្នឹងបងខែហ្នឹង ទៅជួបនៅគេឬក៏គេមកជួបនៅយើង យើងទៅជួបនៅគេ អូរួចទៅគេមកយើងកាល គេមកយើងបាក់លឺថាលឿនលឿនថាថ្ងៃចូលឆ្នាំគេមក អូ ប៉ះខ្ញុំ ដល់ពេលអូខេបងយល់អញ្ចឹងបានន័យថាបរិនទៅថៃគឺជួបដៃគូខ្លួនឯងហើយដៃគូខ្លួនឯងហ្នឹងនឹងមកប៉ះខ្លួនឯងនៅខ្មែរម្ដងអាយយបងប្អូនមិនដែរធ្លាប់ទៅនៅខ្មែរមើលទៅដូចខ្លាអញ្ចឹង បាទ ដល់ពេលចេញទៅដល់នោះមិនយ៉ាងខ្លាដែរឬក៏មិន ទៅដល់នោះមានអីក៏រៀប អឺបញ្ញាបញ្ញាអឺស្អែកបងណាត់គ្រូណៃហើយណាស្អែកបងទៅលេងនៅក្លឹបមិនដឹងថាបានជួបអត់ទេព្រោះមានអ្នកមិញម្នាក់ហ្នឹងគាត់បានផ្ញើថវិកាតាមរយៈបងទូទួចណាបាទជួយទាំង3នាក់អញ្ចឹងស្អែកចាំជួបគ្នាបញ្ញាណាហើយមានអីអរគុណទៅកាន់បងប្អូនយើងដែលកំពុងទស្សនាវីដេអូពិសេសគឺការលើកទឹកចិត្តបើទោះបីជាបងប្អូនចាញ់ក៏ដោយបាទ ចង់ក្រោយផ្ដាំធ្វើបងប្អូនខ្ញុំអត់ធ្វើបានល្អទេមានឱកាសក្រោយខ្ញុំនឹងខំប្រឹងធ្វើអស់ពីសមត្ថភាព បាទមិញពេលពេលនៅស្រុកខ្លា ពេលនៅស្រុកខ្លាដល់ពេលទៅក្រៅស្រុកឆ្មា ខំបន្ថែមបញ្ញាព្រោះអីគេការវាយរបស់គេការដាក់បន្ទុករបស់គេគឺវាស្តៀងយើងស្តៀងយើងប៉ុន្តែអត់ដូចយើងទេណា ដូចយើងខុស បាទ ឆ្ងាយ ខុសគ្នាអូឆ្ងាយផង ចាញ់រួមអោបគេអត់ដូចអោបនៅខ្មែរអោបនៅខ្មែរអោបឆ្កេះឡើងឆ្កងតែប្រទេសគេអោបក អូ គេអោបក បាទបាទ ហើយណាមួយយើងតែប្រទេសតែប្រទេសតែគេឲ្យចាញ់ បាទបាទបាទអូខេបញ្ញាអរគុណអរគុណបងប្អូនអរគ្នាបាទជួបគ្នាថ្ងៃស្អែកបាទវីដេអូបន្ទាប់បាទទៅដល់ក្លឹបគ្រូផាត់ស្ដារដែរបងអរគុណ